ខ្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី11ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានថ្លាក់ចុះ 2.1 ពិន្ទុឬ 0.51% មកនៅ 413.44 ទំហំជួញដូរសរុបបានថ្លាក់ចុះមកនៅត្រឹមតែ 84,211 ភាគហ៊ុនដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃសរុប 332.5 លានរៀលឬប្រហែល 89,900 ដុល្លារអាមេរិកនៅលើផ្សារគោលមានភាគហ៊ុនតែ2ប៉ុណ្ណោះបានកើនឡើងជាមួយអ្នកនាំមុខទីផ្សារ3ថ្ងៃជាប់ៗគ្នាគឺក្រុមហ៊ុន Grand Twin International នៅថ្ងៃនេះបានកើនឡើង 1.85% ឬ60រៀលទៅ 3,310 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Meili Jekuj Education បានកើនឡើង 0.49% ឬ10រៀលដល់ 2,050 រៀលក្នុងមួយហ៊ុនចំពោះការថ្លាក់ចុះវិញក្រុមហ៊ុន Sekat គឺជាអ្នកចាញ់ដ៏ធំបំផុតសម្រាប់ថ្ងៃទី2របស់ខ្លួនថ្ងៃនេះបានថ្លាក់ចុះ 1.24% ឬ30រៀលមក 2,390 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺកំពង់ផែស្វយ័តក្រុងភ្នំពេញនិងកំពង់ផែស្វយ័តក្រុងព្រះសីហនុបានថ្លាក់ចុះ 0.48% និង 0.17% រៀងគ្នាភាគហ៊ុនផ្សេងទៀតបានថ្លាក់ចុះផងដែររួមមាន Pastec Cambodia PLC, Thoniki Acelida និងតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនៅលើផ្សារកំណានក្រុមហ៊ុន DVD Engineering បានថ្លាក់ចុះ 0.48% ឬ10រៀលមក 2,080 រៀលក្នុងមួយហ៊ុនក្រៅក្រុមហ៊ុន GS Land នៅរក្សាតម្លៃដដែលគឺនៅ 3,640 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Sekat បានក្រុងមកកត់ពីក្រុមហ៊ុន Grand Twin International ដែលជាភាគហ៊ុនត្រូវបានជួញដូរខ្ពស់បំផុតប្រចាំថ្ងៃតែថ្ងៃនេះមានភាគហ៊ុនផ្លាស់ប្ដូរដៃចំនួន 42,720 មានតម្លៃសរុប 102.3 លានរៀលឬប្រហែល 24,900 ដុល្លារអាមេរិកដែលស្មើនឹង 48.5% នៃការជួញដូរសរុបនៅថ្ងៃទី11ខែកក្កដាតាមពីក្រោយទី2គឺធនាគារ Acelida ដដែលដែលមានភាគហ៊ុនចំនួន 19,204 ត្រូវបានជួញដូរក្នុងតម្លៃ 103.7 លានរៀលឬប្រហែល 35,000 ដុល្លារអាមេរិកនេះគឺស្មើទៅនឹង 21.7% នៃការជួញដូរនៅលើទីផ្សារសម្រាប់ព័ត៌មានទីផ្សារផ្សេងទៀតសភាពាណិជ្ជកម្មអឺរ៉ុប Eurocharm និងអង្គការ Swiss Contact បានចេញផ្សាយការស្ទង់មតិវិតម្លាយគម្លាតជំនាញពីខែកុម្ភៈដល់ខែមេសាឆ្នាំ2024ដែលបានកំណត់គម្លាតជំនាញសំខាន់ៗនិងអាទិភាពនៃការបណ្ដុះបណ្ដាលនៅក្នុងវិស័យសំខាន់ៗចំនួន5ក្នុងប្រទេសកម្ពុជារួមមានវិស័យសំណង់អគ្គិសនីឧស្សាហកម្មមេកានិកទេសចរណ៍និងបដិសណ្ឋារកិច្ចការសិក្សានេះបានបង្ហាញថា 62% នៃក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាក្រុងនឹងបង្កើនបុគ្គលិករបស់ខ្លួននៅឆ្នាំ2024ប៉ុន្តែ 74% ប្រឈមមុខនឹងបញ្ហាក្នុងការស្វែងរកបុគ្គលិកដែលមានសមត្ថភាពខណៈពេលដែលក្រុមហ៊ុនបានចង្អុលបង្ហាញភាពជាអ្នកដឹកនាំការគ្រប់គ្រងគុណភាពនិងការគ្រប់គ្រងគម្រោងគឺជាអាទិភាពនៃការបណ្ដុះបណ្ដាលនៅក្នុងប្រទេសកម្ពុជាយ៉ាងណាមិញការសិក្សាដដែលនេះបានបង្ហាញថាស្ទើរតែពាក់កណ្ដាលប្រមាណ 49% នៃក្រុមហ៊ុនមិនបានដឹងពីជំរើសនៃការបណ្ដុះបណ្ដាលដែលមានស្រាប់នោះទេទោះជាយ៉ាងណាក៏ដោយ 94% នៃស្ថាប័នដែលបានបណ្ដុះបណ្ដាលបុគ្គលិករបស់ខ្លួនកាលពីឆ្នាំមុនបានលើកឡើងថាវាមានតម្លៃចំណែកខាងផ្នែកអត្រាប្តូរប្រាក់វិញប្រាក់រៀលបន្តឡើងថ្លៃបន្តិចមក 4,110 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះទៅ 104.96 តម្លៃប្រេងបានកើនឡើងកាលពីថ្ងៃប្រហោះខណៈដែលការស្តុកប្រេងឆៅបានធ្លាក់ចុះបន្ទាប់ពីរោងចក្រចម្រាញ់ប្រេងរបស់សហរដ្ឋអាមេរិកបានបង្កើនដំណើរការរបស់ខ្លួននិងនៅពេលដែលស្តុកប្រេងសាំងបានថយចុះដែលជាសញ្ញាបង្ហាញអំពីតម្រូវការកាន់តែខ្លាំង
កិច្ចសន្យាអនាគត Prenchild Brand បានកើនឡើង62សេនឬ 0.73% ដល់ $85.70 ដុល្លារក្នុងមួយបារ៉ែល Prenchild West Texas Intermediate របស់អាមេរិកបានកើនឡើង60សេនឬ 0.73% ដល់ $82.70 ដុល្លារក្នុងមួយបារ៉ែលអ្នកជំនាញបានលើកឡើងថាការកើនឡើងនៃតម្លៃ Brent ត្រឡប់ទៅវិញនេះដោយសារការថយចុះនៃសារពើភ័ណ្ឌ Brent របស់សហរដ្ឋអាមេរិកនេះគឺក្រោយពីបានប្រកាសដោយរដ្ឋបាលព័ត៌មានធម្មពលរបស់អាមេរិកគូជម្រាបថាស្តុកប្រេងឆៃរបស់សហរដ្ឋអាមេរិកបានថយចុះ 3.4 លានបារ៉ែលមកនៅត្រឹម 445.1 លានបារ៉ែលក្នុងសប្តាហ៍ដែលបានបញ្ចប់នៅថ្ងៃទី5ខែកក្កដាដែលកំណើននៃរកាប្រេងនេះគឺលើសពីការរំពឹងទុករបស់អ្នកវិភាគនៅក្នុងការស្ទង់មតិរបស់សារព័ត៌មាន Reuters ត្រឹមតែ 1.3 លានបារ៉ែលស្តុកប្រេងសាំងក៏បានថយចុះមានចំនួន 2 លានបារ៉ែលមកនៅត្រឹម 229.7 លានបារ៉ែលដែលធំជាការរំពឹងទុករបស់អ្នកវិភាគត្រឹមតែ600សែនបារ៉ែលនៅក្នុងអំឡុងសប្តាហ៍វិសមកាលទៅថ្ងៃទី4ខែកក្កដារបស់សហរដ្ឋអាមេរិកអង្គការនៃបណ្ដាប្រទេសអ្នកនាំចេញប្រេងក៏បានរក្សាការព្យាកររបស់ខ្លួនសម្រាប់កំណើនតម្រូវការប្រេងដ៏រឹងមាំរបស់ពិភពលោកក្នុងឆ្នាំ2024និងបន្តនៅឆ្នាំក្រោយទៀតអង្គការនៃអ្នកផលិតប្រេងនេះបាននិយាយការពីថ្ងៃពុធថាកំណើនឡើងវិញនៃសេដ្ឋកិច្ចពិភពលោកនឹងការធ្វើដំណើរតាមផ្លូវអាកាសនឹងនាំឲ្យមានការប្រើប្រាស់ប្រេងយ៉ាងច្រើននៅរដូវក្តៅតម្លៃមាសបានរឹងមាំសម្រាប់វគ្គទី3ជប់ជប់គ្នាការពីថ្ងៃប្រហោះដោយអ្នកវិនិយោគកំពុងរង់ចាំទិន្នន័យអតិផរណារបស់សហរដ្ឋអាមេរិកដែលនឹងត្រូវកំណត់នៅថ្ងៃក្រោយសម្រាប់ការយកនឹងបន្ថែមអំពីកន្លងអត្រាការប្រាក់របស់ធនាគារកណ្ដាលសហព័ន្ធមានជញ្ជូនភ្លីមភ្លីម spot gold បានកើនឡើង 0.5% ដល់ $2,381.83 ដុល្លារអាមេរិកក្នុងមួយអោនកិច្ចសន្យាអនាគតមាសរបស់សហរដ្ឋអាមេរិកបានកើនឡើង 0.3% ដល់ $2,385.50 ដុល្លារអនាគតភាគហ៊ុនរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះតិចតួចកាលពីថ្ងៃប្រហោះបន្ទាប់ពី S&P 500និង Nasdaq Composite បានបិទនៅកម្រិតខ្ពស់បំផុតអនាគតដែលភ្ជាប់ទៅនឹងសន្ទុះទីផ្សារទាំងមូលបានធ្លាក់ចុះតិចជាង 0.1% ដូចទៅនឹងកិច្ចសន្យាអនាគត Nasdaq 100ដែរអនាគតរបស់ Dow Jones Industrial Average បានបាត់បង់33ពិន្ទុឬ 0.08% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia